មានអារម្មណ៍មិនដែរអស់មកលងីទៅអស់មកព្រឹករហូតដល់ស្មានហ្នឹងមានអារម្មណ៍សុបាយទេគ្រូបាទរីទីទីបីមកដល់ខែកំពុងតែដាក់ហើយកណ្ដាលព្រីវិញមកចុងហ្នឹងពូទៅបាយអូអ្នកអ្នកព្រីវិញអ្នកវិញមិនវិញអមាពីនេះឯងហេបាយបាយនៅកណ្ដាលឯតាព្រីវិញទៅទៀតនេះនេះអស់ហើយមានមានអឺមកពីភូមិពេញអ្នករកមិនដែរអ្នកថាសบายរីករាយបានទៅបងប្អូននៅតំបន់នេះអូហឺអស់ហើយបាទនិយាយទៅមកនិយាយនិយាយនិយាយទៅនិយាយកាលខ្លះទៀតមានប្រយោជន៍ខ្ញុំមានអារម្មណ៍ថាសบายរីករាយពេលដែលបានស្ដាប់បងរៀនបានយល់ដឹងខ្លះខ្លះហើយនឹងបានជួបអង្គភូមិទាំងអស់អរគុណសម្រាប់ខ្ញុំវិញគឺសូមថ្លែងអរគុណបងប្អូនទាំងគ្នាដែលបានចូលរួមសិក្សាជួយយកអំពីច្បាប់របស់គ្នាបើសិនជាយើងចង់ចេះច្បាស់បើយើងមិនរៀនច្បាស់គឺយើងមិនចេះទេតែថ្ងៃនេះយើងបានរៀនច្បាស់ទោះបីចេះបានតិចបានច្រើនក៏ជាចំណេះដឹងមួយដ៏ថ្មីដើម្បីចាក់ចូលនៅក្នុងខ្លួនឯងយើងសូម្បីមួយថ្ងៃនេះយើងស្ដាប់ទាំងអស់ប៉ុន្តែមិនយល់ប៉ុន្តែស្ដាប់ឲ្យបានពីអំណាចថាស្ដាប់កសាងពីនឹងឲ្យយល់ក៏ជាការប្រសើរដែរបាទសូមអរគុណកូនតូនកូននិយាយទីមកកូនសុខមិនរំមិនដែរណាមកញ៉ៃញ៉ៃក៏នឹងខ្លាំងហ្នឹងផលដងអង្គុយអានសភៅឥឡូវមកតាន់អញ្ចឹងមានអារម្មណ៍មិនដែរមានអារម្មណ៍មិនដែរមកជួបអ៊ំអ៊ំជួបតាយាយអញ្ចឹងមានអារម្មណ៍មិនដែរនេះឲ្យកូនយាយនេះកូនស្រីចង់និយាយទេនោះមកក៏មកធ្វើមើលមកតែជំរាបសួរក៏បានដែរបើជំរាបសួរបានជំរាបសួរតាយាយក៏បានដែរក៏តោះមកបាទខ្ញុំសូមបាយជូននៅក្នុងវត្តនេះហើយអរគុណបងប្អូនដែលបានចាក់បញ្ឆេះទទួលបងប្អូនដែលបានមករៀនច្បាប់ខ្ញុំពីថ្ងៃមិនសមអាចបើកប្រតិទិនមកទេដល់ខ្ញុំជួបជុំគូម៉ៅនឹងសុខភាពខ្ញុំណាហើយបន្តមិញប្រតិទិនខ្ញុំពេញមួយថ្ងៃបើតែស្ដាយខ្ញុំមិនចាក់ផ្លូវសម្រាប់ពីទេតែថ្ងៃនេះបានពេញជាមួយនឹងបងប្អូនឲ្យគាត់ជាបានទីសាថ្មីថ្មីដែលខ្ញុំមើលបាត់ទៅយល់ចិនបានជាចំណាយបានច្រើនដែរយើងបានខ្លះហើយនាំគូសាមកដែរអរគុណនឹងឲ្យលោកគ្រូឲ្យលោកគ្រូសប្បាយចិត្តនឹងឲ្យទី1នៅខេត្តកណ្ដាលតែឯស្គាល់ទីនេះទេទីលើកទី1ហើយឲ្យបានសិក្សាជាមួយអ្នកភូមិនេះទៀតហើយអ្នកសុខបតីទៀតបានជួយអរគុណបាទអរគុណខ្ញុំមកដល់ទីនេះក៏ខ្ញុំបានស្វាគមន៍បងប្អូនទាំងអស់គ្នាដែរចាហើយកាត់តាំងពីណាពីណីមកមកដល់នេះបាទហើយទម្រាំទាំងមករកឃើញយូរដែរពី10ទៀតដល់ភូមិណៃដល់ភូមិខ្ញុំសូមអរគុណលោកគ្រូអ្នកសពីហើយអ្នកអរគុណណាបងប្អូនបានចាក់បន្ទៃមានអារម្មណ៍មិនដែរមើលអស់មកខ្មៅមកព្រះអរគុណអូនច្រើននឹងសុភាមកបង្រៀនអរគុណខ្ញុំបានយល់ដល់ម្ដីខ្ញុំសូមអរគុណអូនអូនទាំងអស់ដែលបាត់ខ្លួនសម្ភារៈអរគុណរបស់មកទុំមកទាំងអស់សូមអរគុណអូនអូនទាំងអស់អរគុណធម្មតាខ្ញុំជួយមានអារម្មណ៍មិនដែរជួបពួកខ្ញុំមានអារម្មណ៍មិនដែរជួបលើកទី2ជួបលើកទី2មានអារម្មណ៍មិនដែរបាយចិត្តបាយចិត្តបាទអរគុណ
អរគុណណាស់មកមុខសិនហើយចាំទៅក្រោយអស់តោះទៅពូអាចបានមួយបាទចិត្តជួននឹងលោកខែហើយខ្ញុំវាយចិត្តថាមានចំណេះដឹងអីដែលអង្គយល់ថាសំខាន់សម្រាប់ខ្មែរត្រូវបន្តចំណេះដឹងទៀតណាខាងមកក្រោយក្រោយឲ្យបងប្អូនយើងមកតាមតាមមកបានរៀនចេះដឹងអស់គ្នាបាទអរគុណច្រើនណាស់អើយហើយណាស់បាទមកនេះក៏ធម្មតាទេណាបាទបាទមកដល់នេះបានស្ដាប់ឮពាក្យច្រើនច្រើនបាទអរគុណហើយជុំក្នុងការគ្រប់គ្រងរបស់ខ្ញុំបងបានពន្យល់ការនៃកម្មនេះយល់ខ្លះយល់ខ្លះបាទអរគុណតោះសូមជួយលោកគ្រូខ្លាំងមកខ្លួនណាតែបានមករៀនពួកនេះខ្ញុំដាក់ពេកហើយបាទអរគុណតាមគ្រូសូមអរគុណលោកគ្រូបានធ្វើច្បាប់នយោបាយថ្ងៃនេះបានសบายរីករាយជាគ្រូហើយគ្រូបានថ្ងៃនេះកំភើចែកថ្ងៃនេះបានបានអីក្រោយមកពេលទៅបានទទួលបានអស់គ្នាសូមអរគុណចា៎បាទអរគុណលោកមានអារម្មណ៍ថាស្រកខ្លាំងពូមកមកឆ្ងាយមកទៅព្រៀងហើយលោកគេវិញក៏បានរៀនដែរងាយវិញព្រៀងទៀតអត់ស្អីទេតែកាលហ្នឹងបានកាន់តែយល់ទេអរគុណលោកគ្រូអរណាស់ណាស់ណាស់ទៅស្អាងស្អាងមកស្អាងអស់គ្នាជារំមិនដែរគុំមានអារម្មណ៍សុបាយចឹងបងមិនទៅវិញក៏រៀនថ្ងៃហ្នឹងក៏រៀនតើបានជាទៀតថ្ងៃហ្នឹងបានសរសើរជាងសុំមិញនេះឬក៏មានចំណេះដឹងអីថ្មីទេសារទាំងអស់តោះទៅអំទៅវិញក៏ស្វាងហើយនេះក៏ស្វាងតែតែចាប់អារម្មណ៍ជាងគេចាប់អារម្មណ៍ច្បាប់ច្បាប់ហើយហើយបងហើយនេះត្រង់ព្រៀងបាទហើយប្រចាំឲ្យពលរដ្ឋខ្មែរទាំងអស់ច្បាប់និងជួយការពារប្រទេសជាតិបានជាការជាងអរគុណណាស់ពួកឯងអរគុណចា៎អបណ្ណនេះតែគិតតបប្រទេសជាតិថ្ងៃក្រោយទេណាតែចឹងមិនធម្មតាទេតែជ្រុយនឹងពួកអាមូនបានសេះសល់ណាពូណាហើយវាចឹងទៅជួយដល់ថាគេខំប្រឹងរៀនហើយតាមតែគេបាញ់ហ្នឹងណាគេទៅបើញ៉ាក់ចំណងក្រោយហ៎គេថាពូមួយពូមួយមានអារម្មណ៍មិនដែរមានអារម្មណ៍ថាបានមករៀនមានអារម្មណ៍ខាងម្លាក់ព្រីសាពូពូបានចឹងហោដំណោះស្អាតឃើញទេមើលទៅដំណោះស្អាតជាតិបាទមើលឃើញបាទមកឃើញហើយណាអរគុណអរគុណសូមជួយទៅពូអរគុណខ្ញុំបានមកយ៉ាងទីជួយបងមែនទែនដល់រឿងតាំងរឿងតាំងរឿងឆោតនេះមុនណាអរគុណណាស់មែនអូនតាក់មកយល់តាំងរបស់ឆោតនេះមែនទេនោះនេះណាជួយតាមប្រងព្រេងអំបីនាំឯងបានពីស្បាក់មែនទេបងឯងឆ្លើយអរគុណអរគុណបងចាស់ផ្ទះអើយកយ៉ាងដល់នេះខ្ញុំមកខ្ញុំទៅចាំមកបងយកមកឲ្យខ្លួនមកដាក់ខ្ញុំមកខ្ញុំទៅទៅបងអូនអាបងអូនអើយសំបានទៀតខ្ញុំអាងមកវិញយ៉ាងម៉េចមុនដល់ខ្ញុំហើយអង្គការហើយគ្រូបាពុទ្ធបាផ្សំនេះនៅពេលដែលខ្ញុំចាប់ដល់ដល់បង
ខ្ញុំអោសុបាយតាមពីជប់លោកគ្រូដែលលោកគ្រូចាស់មកអូមិនសុបាយទេបងសុបាយតែសាយទៅដែរអើយបានជប់លោកគ្រូលោកគ្រូអាចចាស់មកអូទេមានអ្នកចាំមកខ្ញុំជឿនេះខ្ញុំទៅសាយអូបាយសុបាយនឹងតែឃើញលោកគ្រូមកឯណាជឿជឿណាអោតាមពីពេលនោះមកអោពេលរហូតមិនឃើញបានលោកគ្រូអឺបាយតែម្ដងទៀតគឺបាយតែទៅវត្តបងដែរលោកគ្រូអឺទីពេលព្រែងខ្ញុំក៏មកសុំលោកឯកាគណៈកម្មការវត្តគាត់សុំគាត់គាត់ថាអត់ឲ្យគេឲ្យគាត់ចូលឲ្យគាត់មកឲ្យគាត់ចាស់ប្រលុំមកពេលនេះខ្ញុំទៅគាត់ហូបគាត់ប្រាប់ចិត្តពុកបងថាអីដែរបាយទៅសុំអឺមិនខំចេញគាត់ឲ្យមកចូលរួមហូបអាឆៃខ្ញុំប្រាប់ថាលោកគ្រូគាត់បានចេញមកបាយវគ្គដំណើរលេងបងដែរគាត់ថាគាត់មកហូបអាឆៃដែរមិនខំទាំងអស់ហើយតែដល់ពេលប៉ុបលីគាត់ខ្ញុំទៅចូលមកដែរមិនក៏មកបានដែរគាត់ទៅហូបអាឆៃគាត់ទៅសាញ៉ាំមួយអូតម្លៃពេកពេលកើគេអត់មានស្ដាប់ខ្ញុំងុយគេគាត់ឆៃតែមិនមកវិសាទាំងដេកលុយដល់ពេលគាត់ថាអីគេគេហើយតែថាគេខ្ញុំយើងច្បាស់ច្បាស់តែក្នុងរៀនតែសម្រាប់ខ្លាយកបានរួមមួយនេះកម្ពុជានឹងអាចជួយប្រជាជាតិនឹងយើងបានខ្ញុំនឹងតែងតែទៅថាខ្ញុំនឹងដែរចាប់តាមវិញនិយាយយ៉ាងនេះតែមកគុនចូលបាននិយាយដល់មកដល់ខាងមកឥឡូវបាននិយាយខាំបង្ហាញមកតាមចាំទៀតអរគុណអរគុណពីដល់រកស្មាខ្ញុំពួកឡើងកោអស់លេងបាទអរគុណដល់ចិត្តចិត្តគេបកមកតែបកើតតាមទៀតទៅបងប្អូនអ៊ំពូមីងពុកចំណាយទាំងអស់ខ្ញុំអរគុណលោកគ្រូស្រូនតែបានបរៀនអង្គខ្មែរគេដឹងថាខ្មែរមានសិទ្ធអញ្ចឹងខ្ញុំសូមចំណងពោះថាបងប្អូនណាឲ្យចេះរៀនគ្រូសូនកុំខ្លាចឲ្យជួយរៀនឲ្យបានរៀនទៅច្រើនជាងហ្នឹងទៀតឲ្យសិទ្ធចេញមុខលោកគ្រូច្រើនមកបានកូនចៃរៀនរៀនឲ្យចេះគ្រប់គ្នាអរគុណណាស់តាមបីក្មេងក៏ប្រើកុំខ្លាចគេអញ្ចឹងឲ្យយើងមានច្បាប់យើងរៀនតែច្បាប់យើងអត់មានប្លុកសិទ្ធឲ្យអ្នកណាទេអរគុណណាស់បានដល់ហ្នឹងហើយអរគុណបងស្រីពីញ៉ានេះហើយខ្ញុំកាន់តែមានកម្លាំងចិត្តហ្នឹងគឺបានន័យថាការពុះដើមរបស់គាត់ពីដំបូងមកហ្នឹងពីញ៉ាហ្នឹងដើរធ្វើណាឲ្យជាមួយគ្នាហើយនឹងដើរជាមួយគ្នាទៀតហើយលោកគ្រូថ្ងៃហ្នឹងក៏មានកិត្តិយសដែរលោកគ្រូបានចូលរួមកម្មវិធីរបស់ពួកខ្ញុំចង់ចង់បានជាគណិតរបស់លោកគ្រូផងសូមជើញសូមគោរពគ្រូអង្គមកបងប្អូនគ្នាខ្ញុំធ្លាប់បានអានឯកសារច្រើនដងណាបានថ្ងៃនេះដែលខ្ញុំនឹងតែខ្ញុំមិនតំចេះទេថ្ងៃនេះបានខ្ញុំបានតាមនៅច្បាស់ហោកច្រើនណាស់ដែលយើងត្រូវដឹងហើយដល់ដល់យ៉ាងដែលសំខាន់ទៀតគឺអាចសារជាអាវុធអាវុធសន្តិភាពវាថាអាវុធវាកែលម្អណាប៉ុន្តែជាអាវុធសន្តិភាពដែលអាចឲ្យយើងប្រើដើម្បីដណ្ដើមយកសិទ្ធិសេរីភាពរបស់យើងមកវិញពេញលេងឥឡូវយើងមានសិទ្ធិសេរីភាពខ្លះក៏មិនតោះពេញលេងបាទទី2យើងគិតថាឯកសារសំខាន់ណាស់ហើយលោកគ្រូនិងគួយគួយនិងអ្នកបាញ់ឆើអ្នកបាញ់ខយគឺថាក្រុមជ្រៃទៀតធ្វើឲ្យព្រឹត្តិការណ៍កើតឡើងធ្វើឲ្យយើងមានការជំនឿចិត្តហ្នឹងមួយកម្រិតថែមទៀតថាយើងអាចលើយើងអាចធ្វើបានហើយយើងមិនមែនថាអស់សង្ឃឹមហើយតែនិយាយទៅជប់និយាយទៅអត់ទេថ្ងៃនេះព្រឹកនេះគឺបានកែប្រែការគិតរបស់យើងនោះជាតម្លៃដ៏ធំនៃអង្គពិធីថ្ងៃនេះឯកសារដ៏សំខាន់នេះមិនគួរធ្វើក្នុងទីតូចតែចំណេះទេតែគួរធ្វើឲ្យធំ
នៅសិក្ខាសាលាព្រោះធ្វើម៉េចឲ្យយុវជនជាពិសេសអូនៗយុវជនគឺពេញថាខ្ញុំមានការយល់ដឹងហើយយើងមានយើងយើងមិនត្រូវមានចំនួនច្រើនទេដែលបានដឹងរឿងនេះចឹងសូមឲ្យបងប្អូនយុវជនមុនគេជួយផ្សព្វផ្សាយរឿងនេះតទៅទៀតហើយជាទីបញ្ចប់សូមអរគុណលោកគ្រូហើយនិងអ្នករៀបចំកម្មវិធីបាញ់ហើយនឹងបញ្ឆែនំកងទៅសន្សំច្រើនណាស់ហើយគឺថាជាការលះបង់ដ៏សំណាក់ដែលធ្វើឲ្យទីនេះបានកើតឡើងសូមជូនពរឲ្យលោកគ្រូបានទទួលបានជោគជ័យបងប្អូនទាំងអស់បានទទួលជោគជ័យហើយថ្ងៃនេះបានទទួលសិទ្ធិសេរីភាពពេញលេញជាប្រទេសឯករាជ្យអរគុណណាស់អរគុណអរគុណចង់ចង់ឲ្យលោកពូនេះដែរមើលលោកពូជាកិត្តិយសបានពូបានជួយមកបាទជីវធម៌សូមថ្លែងអរគុណដល់លោកគុណគ្រូអង្គនៅវត្តនេះហើយជម្រាបសួរដល់ពុកម៉ែបងប្អូនគ្រួសារទាំងអស់បានចូលរួមរៀនសូត្រស្ដីពីកិច្ចប្រពៃសន្តិភាពក្រុងប៉ារីសខ្ញុំនិយាយទៅខ្ញុំតាមបានស្រាវហើយសុភាបើតាមខ្ញុំចាំនឹងភ្លេចខ្ញុំចាប់ដើមមើលការសន្ទនាឡាយហ្នឹងដូចជាក្រោយពីបោះឆ្នោតឆ្នាំ2017កាលនោះខ្ញុំអាសាស្រួលដែរហើយខ្ញុំគិតថាកម្មវិធីហ្នឹងល្អហើយក្រោយមកខ្ញុំក៏គិតឲ្យបងប្អូននិយាយទៅខ្ញុំក៏ប្រឡែកចាមមិនមែនថាខ្ញុំបោះបង់ចោលទេតែខ្ញុំគិតថាល្អហើយកម្មវិធីហ្នឹងប្រជាពលរដ្ឋគាត់នឹងចាប់ដើមយល់បដាបដាបាតាំងពីនោះមករហូតដល់ឥឡូវហ្នឹងគឺនៅតែល្អដដែលល្អជាងមុនទៀតចឹងណាហើយចាប់អារម្មណ៍ថ្ងៃនេះខ្ញុំចាប់អារម្មណ៍ត្រង់ពាក្យមួយថាគណៈបកណាដែលអត់យកកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីសមកប្រើជាបកមួយអត់ថាមិនស្នេហាជាតិមិនអីចឹងណាខ្ញុំចាប់អារម្មណ៍ពាក្យហ្នឹងហ្នឹងហើយចឹងសម្រាប់បងប្អូនយើងនៅមួយទីនេះគឺយើងតើយើងចេះចាប់ដើមមើលមើលតើគណៈបកណាដែលគាត់ប្រើកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីសហ្នឹងដើម្បីជំរុញឲ្យជាពិសេសជំរុញឲ្យកិច្ចប្រឹងប្រែងក្រុងប៉ារីសហ្នឹងដើរហ្នឹងហើយអញ្ចឹងខ្ញុំចំណាប់អារម្មណ៍ប៉ុណ្ណឹងហើយសូមអរគុណដល់លោកស្រីអរគុណដល់សុភាហើយអរគុណដល់បងអំផលបានរៀបចំអាហារនៅកន្លែងនេះដល់ឆ្ងាញ់ចឹងជាកិច្ចបញ្ចប់គឺសូមអរគុណដល់ទៀតដល់ពួកម៉ែបងប្អូនទាំងអស់នៅទីនេះសូមអរគុណអញ្ចឹងខ្ញុំសូមជូនពរដល់បងប្អូនស្រន់និងបងសុភាឲ្យបានសេចក្តីសុខសេចក្តីចម្រើនជួបផ្ទះតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈវិរៈបណ្ឌិតជាអ្នកបណ្ឌិតទៀតហើយបងប្អូនស្នាសម្បត្តិអ្វីបានណាច់ដល់ទីពុទ្ធាអរគុណតើខ្ញុំតតោះសុំតតទៀតអរគុណទេអរគុណទេតោះតោះតោះសូមជឿដល់រឿងទៅស្រុកឯករាជ្យបាទធ្វើដល់តាស្រុកឯករាជ្យទៅហើយហើយឯករាជ្យនៅធ្វើទៀតមិនធុញណាបាទចឹងជាបឋមខ្ញុំបាទសូមធ្វើការសម្ដែងនៅការចាប់អរំក្នុងកម្មវិធីថ្ងៃនេះមុននឹងចាប់ដើមខ្ញុំសូមសម្ដែងនៅទឹកចិត្តនៃការគោរពស្រឡាញ់ដឹងគុណដ៏ស្មោះអស់ចិត្តចំពោះបងស្រីនិងបងសុភាដែលខ្ញុំបានដឹងច្បាស់ថាមានការលះបង់ទាំងកម្លាំងកាយប្រាជ្ញាវិជ្ជាចិត្ត
និងសេចក្តីសុខតខ្លួនដើម្បីជាប្រយោជន៍ដល់បងប្អូនជនរួមភាសាយើងទាំងអស់គ្នានិងប្រយោជន៍សម្រាប់កូនចៅជំនាន់ក្រោយខ្ញុំមានការគោរពដឹងគុណក៏ដូចជាទៅដល់បុព្វបុរសមុនមុនដែរហើយយើងមិនត្រឹមតែគោរពដឹងគុណពួកគាត់បុព្វបុរសមុនមុនដោយថាតលគាត់បាត់បង់ជីវិតទៅហើយដោយអង្គការសើអង្គុយលោកតាសើសាននិងអ្នកបុព្វបុរសផ្សេងៗទៀតទេដោយប្អូនទី2ខ្លួនស្រីសុភាក៏ជាអ្នកបុព្វបុរសដែរហើយយើងមានសំណាងដែលយើងបានជួយគាត់តតែម្ដងទាំងអ្វីដែលខ្ញុំចាប់អារម្មណ៍ទៅមុននឹងចាប់អារម្មណ៍នោះគឺនិយាយប៉ុណ្ណឹងហើយក៏សូមថ្លែងអរគុណដល់បងដែលបានរៀបចំកម្មវិធីក៏សូមអរគុណដល់ចាត់អធិការវត្តប្រសងគ្រប់ប្រអងគណៈកម្មការវត្តដែលបានទទួលដោយរិទ្ធិអនុញ្ញាតនេះបញ្ជាក់ថាប្រអងមានសេចក្តីករុណាល្អយកទៅលើរឿងជាតិដែរអ្វីដែលខ្ញុំសប្បាយរីករាយនោះគឺពេលដែលយើងបានចូលរៀនទៅគឺចេះតែយល់អ្វីដែលផ្លៃផ្លៃព្រោះយើងរៀនវាអត់ចេះអស់ហើយអ្វីដែលធ្វើឲ្យមានការសប្បាយរីករាយសង្ឃឹមនោះដូចអូនស្រីនិយាយមិញថាយើងនៅមានសង្ឃឹមត្រង់ថាចំណុចដែលអូនតាក់ទងទៅនឹងស្រីបារាំងនេះក៏ថាវិធីដែលដោះស្រាយធ្វើឲ្យយើងសើរើបានហ្នឹងគឺពលរដ្ឋគឺពលរដ្ឋអញ្ចឹងនេះជាចំណុចមួយធ្វើឲ្យយើងមានសង្ឃឹមហើយថាម៉េចក៏អូនស្រីមិនធ្វើខ្លួនឯងទៅនិយាយចឹងណាថាបើធ្វើក៏បានដែរប៉ុន្តែមិនមែនជាខ្លួនឯងអញ្ចឹងសំខាន់ផុតគឺបរិញ្ញាសិនហើយខ្ញុំក៏ចាំដោយវិមានសុខដីលីផាន់យូសង្ហបរិញ្ញាបន្តនិយាយដែរថានៅពេលដែលពលរដ្ឋខ្មែរទៅនិយាយខ្មែរហ្នឹងគាត់ថាប្រសិននៅដំណាក់កាលណាមួយដែលពលរដ្ឋខ្មែរទាំងអស់ចេះចាប់ដើមចាប់អារម្មណ៍ពីរឿងនយោបាយខ្វល់ខ្វាយពីរឿងនយោបាយរឿងជាតិនោះនេះអាស៊ីនឹងមានដ៏ខ្លាំងមួយគឺនេះកម្ពុជារឿងលីប៉ាន់យូគាត់មិនមើលឃើញអញ្ចឹងបងប្អូនសំសុភីកំពុងធ្វើនេះគឺជាអ្វីដែលធ្វើឲ្យទីជនខ្មែរយើងមានចំណេះដឹងខាងច្បាប់ដែលសំខាន់ជាងចំណេះដឹងអីទាំងអស់ពោលថាចំណេះដឹងនៅសាលាយើងថាសំខាន់សម្រាប់ប្រកបខ្លួននៅចំណេះដឹងអត់សម្រាប់ជាតិដល់ខ្លួនចៃក្នុងប្រទេសអរគុណអូយអូយខ្ញុំសួរបងប្អូនអ្នកគ្នាខ្ញុំថ្ងៃនេះមកនេះស្បាយរីករាយបានជួបបងប្អូនជនរួមវិស័យយើងថ្មីថ្មីទៀតចូលម្ដងស្គាល់គ្នាម្ដងថ្លៃថ្លៃរហូតយើងបងប្អូនស្រីនៅបន្តការបណ្ដុះបណ្ដាលយើងយូរទៅយើងនឹងស្គាល់គ្នាហើយវិញគុណទាំងប្រទេសយើងចែកមកអានគ្នាសម្រាប់គ្នាតទៅទៀតណាព្រោះអត់មានកម្មវិធីចឹងចឹងទេយើងអត់ស្គាល់គ្នាទេហើយប្រទេសជាតិយើងក៏អត់ជួយបានដែរពេលយើងមករៀនខ្វាក់ចឹងទៅយើងជាសម្រាប់គ្នាយើងជារកអានគ្នាទៅយើងចេះតែដើរទៅមុខទាំងអស់គ្នាបាទបងប្អូនបងប្អូនអីយើងល្អស្គាល់គ្នាត្រូវវត្តដូចជាសរសៃសក់មួយសរសៃអញ្ចឹងបើចង់ឲ្យឃើញសក់ពេញក្បាលដល់មួយសរសៃមួយសរសៃទៅនៅមិនអញ្ចឹងអញ្ចឹងយើងអាចបួងសក់បានដល់វាមានខកច្រើនដល់បួងកាលពេលនេះមកដៃបួងទៅអីបងនេះខ្ញុំនៅឃើញដល់ប្រសាទអង្គរវត្តហើយគ្មានដុំថ្មមួយដុំមួយដុំមួយដុំពុំគ្នាទេមិនអាចទៅជាអង្គរវត្តហើយគ្រប់លោកបងស្ងាត់ទៅសោជីកកប៉ាល់ហោះមកលេងនេះមែនទេ
ចឹងវាកាត់ទៅពីដុំថ្មមួយដុំមួយដុំហើយពួកយើងកំពុងតែស្គៀងយើងធ្វើដុំថ្មម្ដងម្ដងហើយមកដល់គុំគ្នាហើយនៅចឹងណាតោះឥឡូវមិនចាប់ម្ដងអរគុណតបសំថ្លែងគុំដល់ព្រះអង្គដែលបានផ្ដល់ទីកន្លែងថ្ងៃនេះព្រោះអ្វីដែលពេលដែលយើងមកអង្គុយរៀននៅក្នុងវត្តយើងមានអារម្មណ៍ស្ងប់ល្អព្រោះយើងជឿថាវត្តអារាមជាកន្លែងដែលអប់រំហើយថ្ងៃនេះគឺយើងបានមកអង្គុយរៀននៅក្នុងវត្តអារាមមែនជាងមុនបងអរគុណដល់ព្រះអង្គដែលបានផ្ដល់ទីកន្លែងសម្រាប់ពាក្យលោកឡើងថ្ងៃនេះទី2ពេលដែលយើងមកអង្គុយរៀនមានបងបងអ៊ំពូមត្រីដែលគាត់ជាអញ្ញាធរថ្នាក់មូលដ្ឋានគាត់មកចូលរួមរៀនដែរគឺជាការផ្ដល់នៅភាពកក់ក្ដៅមួយមានន័យថាយើងកំពុងតែនៅជាមួយគ្នាមន្ត្រីនិងពលរដ្ឋកំពុងតែនិយាយអំពីជាតិនិយាយអំពីច្បាប់ជាមួយគ្នាអញ្ចឹងអារម្មណ៍មួយទៀតគឺអារម្មណ៍កក់ក្ដៅតែយើងធម្មតាយើងនិយាយថាពុកម្ដាយមន្ត្រីគឺជាពុកម្ដាយរបស់យើងអញ្ចឹងពេលដែលយើងមកធ្វើការងារនេះយើងមានពួកគាត់នៅក្បែរយើងដូចជាបានទទួលភាពកក់ក្ដៅមួយដែរអញ្ចឹងថ្ងៃនេះគឺអង្គុយរៀនទៅគឺមានអារម្មណ៍កក់ក្ដៅអស់ហើយទី3គឺបានជួបបងប្អូនទាំងអស់គ្នាដែលពីស្អាងមកមកដល់ខេត្តកណ្ដាលដល់មកដល់កោះធំនេះគឺពីមកកន្លែងទៅមកកន្លែងនៅតែមើលឃើញថាអ្នកដែលគាត់ស្នេហាជាតិគឺនៅតែបន្តនៅចិត្តទឹកចិត្តទោះបីជាជាខ្សែអ៊ំដែលគាត់លោកតាដែលគាត់អាយុ80មិញណាដល់ផងបងស្រុកគាត់ទៅឆ្លាតឆ្លងជាមួយទោះបីជាអ្វីដែលគាត់និយាយពីរឿងសង្គ្រាមក៏ពិតមែនប៉ុន្តែវាឆ្លងប្រចាំមួយថាទោះបីជាដល់ដំណាក់កាលណាក៏ដោយក៏គាត់នៅតែការពារជាតិដែរអញ្ចឹងនេះជាការឆ្លងប្រចាំដល់យុវជនពេញក្រោយដែរនៅពេលដែលយើងនៅមានកម្លាំងពេញយើងនៅមានលទ្ធភាពជាងគាត់យើងត្រូវតែខំប្រឹងជាងគាត់ទៀតព្រោះគាត់អាយុ80ហើយគាត់នៅតែបដិញ្ញាណាស់ដល់ដំណាក់កាលណាក៏ទៅដែរអញ្ចឹងនេះជារឿងមួយដែលល្អមែនទេពេលដែលស្ដាប់ទៅគឺធ្វើឲ្យយើងដាស់ទឹកចិត្តដាស់បើយើងពេលខ្លះយើងជាយុវជនវាខ្លះអាចខ្ជិលបន្តិចតួចដែរប៉ុន្តែនៅពេលដែលស្ដាប់អង្គតាបាននិយាយហើយគឺយើងមានកម្លាំងចិត្តបន្តទៅមុខទៀតដែរហើយចុងក្រោយទី4ហ្នឹងគឺថ្ងៃនេះគឺស្ដាប់ទៅមានអារម្មណ៍ថាវាជក់ស្ដាប់ទៅជក់គឺពេលដែលយើងស្ដាប់ទៅនៅតែមានអាសាច់រឿងតរហូតចឹងនេះយើងជក់ទៅទីមកកន្លែងទៅមកកន្លែងទៅជីវិតស្ដាប់អញ្ចឹងថ្ងៃនេះគឺបានប៉ុណ្្នឹងអរគុណសម្រាប់បងចាស់ផ្ទះដែរដែលបានរៀបចំកម្មវិធីហ្នឹងដែរបាញ់ឆៅតាមពិតទៅហើយមានបាញ់ឆៅចង់បាញ់ឆៅនេះគឺខ្ញុំចូលចិត្តហើយបានបាញ់ឆៅទៅកោះធំចាក់តែដូចចឹងហ្នឹងហើយអត់ទៅវិញទេអញ្ចឹងខ្ញុំថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយនឹងក៏មានអារម្មណ៍ថាផ្លាយជាងតែបន្តបណ្ដាលផ្សេងទៀតដោយសារអីគឺដោយសារតែនៅទីកន្លែងនេះគឺបើនឹងថាមានមនុស្សចាស់ច្រើនគាត់បានចូលរួមដែលខុសផ្លាយទីកន្លែងផ្សេងផ្សេងអញ្ចឹងនេះហើយមិនថាមនុស្សចាស់មិនថាក្មេងទេគឺច្បាស់គឺយើងមិនអាចកំណត់វ័យបានទេអញ្ចឹងគឺដោយណាក៏យើងអាចចូលរួមបានដែរដូចចាក់ស្ដាយដូចប្រាប់បន្តបណ្ដានៅថ្ងៃនេះអញ្ចឹងគឺមានទាំងមនុស្សចាស់គឺគាត់ចូលរួមច្រើន
ហើយក៏ជាចំណែកជួយលើកទឹកចិត្តទៅដល់ពូមីងដែលជាអ្នកបង្រៀនហើយនឹងជាយុវជនចំនួនក្រោយឲ្យខិតខំប្រឹងប្រែងបន្តទៀតហើយនឹងមានមនសិការស្នេហាជាតិនៅថាបញ្ជ្រាបអាគំនិតដែលស្នេហាជាតិគឺយើងបញ្ជ្រាបចូលទៅក្នុងគូក្បាលរបស់ពួកគាត់ហើយអ្វីដែលខ្ញុំទទួលបានថ្ងៃនេះគឺទី1គឺខ្ញុំបានយល់ដឹងច្បាស់តទៅទៅនឹងទូនាទីរបស់អ៊ុនតាក់ថាតាគាត់ចូលមកស្រុកខ្មែរហ្នឹងគឺគាត់ត្រូវធ្វើអីដល់ជាពលរដ្ឋខ្មែរយើងដើម្បីរក្សានឹងការពារការពារឯករាជ្យបូរណភាពទឹកដីរបស់ខ្មែរយើងហ្នឹងអញ្ចឹងហ្នឹងទី1ហើយទី2នៅពេលដែលគាត់ត្រឡប់ចេញពីប្រទេសខ្មែរយើងហ្នឹងគឺគាត់ត្រូវបកគលអ្វីខ្លះទៅដល់រដ្ឋាភិបាលដែលកាលថ្មីមួយហ្នឹងគឺមានអីខ្លះដែលគាត់ត្រូវបកគលឲ្យហ្នឹងអញ្ចឹងពីចំណុចហ្នឹងដែលខ្ញុំដឹងថាតើអ៊ុនត្រាក់ត្រូវធ្វើអីហើយបន្ទាប់មកនៅពេលដែលយើងដឹងពីអ្វីដែលថាអ៊ុនត្រាក់គាត់នៅខ្វះច្រឡោះគឺយើងត្រូវបន្តសិក្សារៀននៅពេលដែលយើងដឹងថាចំណុចខ្សោយរបស់អ៊ុនត្រាក់នៅកន្លែងណាហើយគឺយើងអាចប្តឹងទៅសហប្រធានសន្តិសុខអារីអញ្ចឹងគឺយើងមានសិទ្ធិប្តឹងទៅសហប្រធាននឹងពេលបាទអញ្ចឹងខ្ញុំទៅអរគុណតាមតាមអរនិយាយរំងំជំនុំស្អាតនេះនៅអរអ្នកបណ្ដាយខាងបៃឆែវសក់នំក្នុងបៃឆែវសំជឿនសំជឿនមកមកហេតុអីបានជាមានអ្នកបងកម្លាំងកាយទឹកថាធ្វើយ៉ាងម៉េចឲ្យបៃឆែវហូបមិនឲ្យខ្វះឲ្យហូបទៅឆ្ងាញ់ទៀតខ្ញុំមិនតែព្រេងហូឲ្យមើលមកក្រុមណាជាង10អ្នកតែព្រេងហូរហូតប៉ុន្តែព្រោះតែចង់ឲ្យអ្នកដទៃនោះយើងមិនអាចទៅឡើងមកប្រកួតជាមួយគេបានតែចង់ឲ្យអ្នកដទៃជួយការពារជាតិតែទឹកចិត្តនឹងបានមកវិញចារមិនដែរមកនិយាយរមិនដែរខ្ញុំមានអារម្មណ៍សប្បាយរីករាយទាំងខ្លាំងព្រោះអីមិនសឹងមិញខ្ញុំទៅដល់ផ្ទះអ៊ំម៉ៅកន្លែងជក់ឆ្ងាញ់ចាញ់អ៊ំម៉ៅយកទៅរៀងច្រើនបន្តិចព្រោះអីខ្ញុំអត់បានរៀនឯសិភិលខ្ញុំក៏អត់បានបានមើលដែរអញ្ចឹងខ្ញុំចង់សុំលោកគ្រូស្រូននោះមួយក្បាលទៀតបាទយកទៅចែកចំណីឲ្យម៉ាក់ខ្ញុំគាត់មើលហើយខ្ញុំអាចជួយមើលជាមួយគាត់ដែរតែគាត់អាចទៅទូទាំងគាត់មើលរួចអូទៅយកមិញខ្ញុំចូលមកពីនៅឯនេះយកឲ្យគាត់មើលខ្មែរម៉ៃមើលខាងនេះមើលគាត់មើលដឹងគាត់ថាអាឡែង183ប្រទេសនោះចូលហ្នឹងគាត់មើលអាកពូហ្នឹងបាទមិនថាម៉ៃមកនេះគាត់មើលវិញហ្មងបាទចាហើយអញ្ចឹងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលមកពីឆ្ងាយចូលរួមដែលខ្ញុំជួយពួកខ្ញុំក្រុមធ្វើឲ្យកន្លែងបាញ់ឆៃអត់ទៅមិនព្រៀងទៅទេបងឆ្ងាញ់ទៅឆ្ងាញ់ទេសូម20ទៅផងហើយអរគុណអរគុណណាស់បងចាបានបាញ់ឆែវទាំងពួកយើងមានកម្លាំងដើរទៅមុខដោយសារអ្នកធ្វើម្ហូបវិញណាទាំងអមរុចាក់ណាចាក់សុភាសុខចេញមួយទៀតហ៎សុខចេញមួយទៀតណាបងមកទៀតបងអូនលេងលេងលហោបើសិនយោឲ្យអត់ឃើញឥឡូវមកនេះអត់បានផតមិនកើតដល់អញ្ជើញជាដំបូងដល់ក៏ផតគុំប្រសាទដូចជាបងប្អូនឯងទីនេះជាពិសេសគឺសំខាន់អាការដែលបានផ្ដល់ទីតាំងបានមកនៅបណ្ដំដែរមានអារម្មណ៍ថារំភើបសប្បាយរីករាយមែនតើខ្ញុំបានឃើញពលរដ្ឋជាពិសេសគឺយុវជនជំនាន់ក្រោយទាំងចាស់ទាំងក្មេងក៏បានចា
ាំងអរងយកច្បាប់ហើយយកសាសនាបញ្ញត្តិច្បាប់ព្រោះច្បាប់ជាអំណាចរបស់ព្រះពុទ្ធគឺចាំហើយមានអំណាចតែចេះប្រើច្បាប់ចំណុចពិសេសហ្នឹងគឺតែដែលសួរជំនួយនៅខ្លួនឯងថាហេតុអីដែលមានមនុស្សច្រើនក៏គិតថាឬក៏ណែនាំថាខំប្រឹងដើម្បីស៊ីហើយគ្រប់គ្រងសេដ្ឋកិច្ចជីវភាពគ្រួសារទៅយើងអាចជួយជាបានទេថាគាត់យល់ថាចំណែកតែគាត់ធ្វើអាជីវកម្មមួយចំនួនគាត់អាចបងពុនជួយរត់គាត់គិតថាជាចំណាយដែលអាចជួយជាបានប៉ុន្តែចង់ឲ្យមើលឧទាហរណ៍នៅចំណុចនេះប្រទេសជាតិប្រៀបដូចជាម្ដាយយើងជាកូនរត់ពីជាកូនម្ដាយយើងកំពុងតែຕົកជំងឺមហារីកអាចថាជាជំងឺដំណាការដំបូងប៉ុន្តែយើងមានវិធីក្នុងការព្យាបាលយើងអត់ព្រមរកដំណោះស្រាយក្នុងការព្យាបាលជំងឺគាត់យើងនៅតែខិតខំរកមហូបឆ្ងាញ់អាហារឆ្ងាញ់យកឡានទៅលើឲ្យគាត់ប៉ុន្តែជំងឺហ្នឹងវាអាចឈានទៅដល់ដំណាក់កាលចុងក្រោយអាចឲ្យគាត់បាត់បង់ជីវិតអញ្ចឹងគឺថាឡានមហូបរបស់ឆ្ងាញ់ហ្នឹងយើងខំប្រឹងរកមកជីវិតហ្នឹងវាមានន័យទេបាទហើយអាចទាញជីវិតគាត់មួយមកអញ្ចឹងជាតិក៏ដូចគ្នាបើសិនជាយើងដឹងថាជាតិយើងកំពុងតែថាត់នៅចំណុចមួយដែលជាមហន្តរាយអាចនឹងបាត់បង់ជីវិតនេះថ្ងៃណានោះបើសិនជាពលរដ្ឋម្នាក់ម្នាក់អត់បានយកចិត្តទុកដាក់ឬច្បាស់ហើយមើលឃើញអំពីចំណុចនេះអញ្ចឹងបើសិនជាបាត់បង់ជាតិហើយយើងអាចពីជាតិទៅបានតាមរបស់ដែលយើងខំរកមកអាជីវកម្មសេដ្ឋកិច្ចយើងខំប្រឹងរកមកមានតម្លៃទៀតធំរបស់យើងឡានទំនើបរបស់យើងគឺជាអាសាបងអញ្ចឹងចំណុចនេះសូមឲ្យផ្ទៀងផ្ទាត់ពិចារណាដូចដូចគ្នាជាតិដូចជាម្ដាយអញ្ចឹងថាយើងជាយើងធ្វើអ្វីជំរុញអ្វីឲ្យចំគោលដៅជាតិក៏សំខាន់ជីវភាពគ្រួសារក៏សំខាន់ហើយយើងតែងតែជំរុញលើកទឹកចិត្តជីវភាពគ្រួសារសេដ្ឋកិច្ចគ្រួសារហើយនឹងជានយោបាយនេះគឺដើរទៅជាមួយគ្នាមិនអាចហើយបងប្អូនបោះបង់នយោបាយទៅចាប់នយោបាយបោះបង់សេដ្ឋកិច្ចគ្រួសារគឺអត់ទេគឺត្រូវដើរទៅជាមួយគ្នាសេដ្ឋកិច្ចក៏ពួរហើយនឹងនយោបាយជាសសរស្តម្ភជាតិបាទអញ្ចឹងសូមអរគុណជីវិតអរគុណណាស់ចា៎បកាយរោមបកាយរោមពាក្យពាក្យធៀបណាបាលីថាបើម្ដាយយើងឈឺយើងត្រូវយកម្ដាយទៅព្យាបាលត្រូវហើយយើងត្រូវចំកាពះខ្លួនឯងដែរប៉ុន្តែបើជាតិយើងគេកាត់យកកម្មជាក្រមបាត់ហើយហើយកម្មជាក្រមនោះរស់នៅយ៉ាងម៉េចដល់ពេលនេះហើយចាប់បើកម្មជាកដាយើងត្រូវបានគេកាត់យកទៀតតើតើយើងរស់នៅយ៉ាងម៉េចអ្នកមានផ្ទះតែដល់ថ្ងៃគេរឹបអូសយកអស់អ្នកមានឡានទំនើបខំប្រឹងរកស៊ីចុះមិនមែនអត់ប្រយោជន៍ទេប៉ុន្តែចោះបើគេយកទឹកដីយើងអស់តែផ្ទះយើងនៅណាអញ្ចឹងគេនឹងរឹបអូសយកដីយើងដូចឆ្នាំ70-75អញ្ចឹង70-75មិនខ្វះទេអ្នកដែលមានបានប៉ុន្តែគាត់ទៅចូល75ភ្លឹបអាលីងទៅធ្វើទៅធ្វើស្រែរបស់គ្នាហ្នឹងអាលីងទៅមកហ្នឹងហើយអត់យើងអត់គិតណោះតែគុណតែរំលឹកតោះសុភាម្ដងនៅចុងក្រោយគេខ្ញុំមានទីឃ្លីនៅក្នុងថ្ងៃនេះណានេះជាការជួបនៅសម្ពើគុណលើកទី2ប៉ុន្តែលើកទី2នេះបានមកដល់វត្តអារាមអញ្ចឹងខ្ញុំគិតថាថ្ងៃនេះគឺមានអត្ថន័យខ្ញុំទេដល់ជាតិណាបងពួកយើងបានប្រើប្រាស់វត្តអារាមពេលដែលប្រើវត្តអារាមបានសូមចៅអធិការចុះបញ្ជាក់ថាចៅអធិការនឹងសង្ឃគណៈកម្មការគ្រប់គ្រងសកម្មភាពដែលពួកយើងធ្វើដែលមានន័យថាទាំងពុទ្ធចក្រក៏ត្រូវតើអាណាចក្រដែលយើងត្រូវបង្រៀនច្បាប់ចេះច្បាប់ក៏វាត្រូវតើទន្ទឹមគ្នាទៅជាជាក្រុមមួយថ្ងៃទី2គឺថ្ងៃនេះដែលបងប្អូនបានមកចូលរួមភាពច្រើនជាមនុស្សចាស់មានន័យថាជាការលើកទឹកចិត្តដល់ពួកខ្ញុំធំធេងពួកមនុស្សចាស់គឺគិតបាន
ឆ្ងាយមានបទពិសោធន៍ច្រើនអញ្ចឹងមនុស្សចាស់ទ្រាំទៅចូលក្នុងសកម្មភាពជឿគ្រប់គ្រងសកម្មភាពអីមួយគឺមនុស្សចាស់ឆ្លងកាត់ការគិតពិចារណាវិញឆ្ងាយណាស់អញ្ចឹងវត្តមានមនុស្សចាស់នៅទីនេះគឺជាការបញ្ជាក់ថាសកម្មភាពដែលពួកយើងដើរទៅទៅទៅព្រមព្រៀងទៅទៅការបង្កលភាសាថ្មីជាធំសិលសមាធិបញ្ញានោះគឺជាសកម្មភាពល្អដែរតោជាតិបានជាអង្គតាមកចូលរួមនៅក្នុងថ្ងៃនេះអញ្ចឹងខ្ញុំគិតថាមានប៉ុណ្្នឹងហើយក៏អរគុណទាំងព្រះមហោវត្តហើយចុងក្រោយមុននឹងតែមុននឹងចេញទៅត្រូវជួយសម្អាតកន្លែងយើងមានពិសេសគឺផ្លាស្ទិកពួកយើងចង់បង្កើតចំណងមួយពេលយើងចេញទៅវិញក៏កន្លែងយើងមានត្រូវស្អាតដែរទោះបីជាយើងមិនមែនជាបោះចោលសម្អាតហ្នឹងក៏ដោយណាអរគុណខ្ញុំមានតែខ្ញុំមានតែមកឃ្លាទេមានខ្ញុំហើយក៏គ្មានខ្ញុំដាច់ខាតត្រូវតែមានជាជានេះអាចអត់ខ្ញុំបានអត់ប្រាប់មើលរាប់សែនរាប់លានតែអត់មានខ្ញុំហ្មងតែមានជាឥឡូវនេះខ្ញុំគាត់ថាខ្ញុំជាផ្នែកខ្លោមួយជីវិតទេពេលដែលខ្ញុំខ្លោផុតទៅទៅជាដីទៅជាចោលទៅជាផ្សែងទៅជាផេះក៏ទៅទៅចោលតែជាតិនេះត្រូវទុកឲ្យខ្មែរចំនួនក្រោយបាននៅទៀតដូច្នេះមានក្នុងថ្ងៃនេះខ្ញុំជួយជាចំណែករបស់ជាតិបានតែជំនាញខ្ញុំថ្ងៃក្រោយក៏ជាតិខ្មែរនៅតែជារបស់ខ្មែរបន្តទៀតដូច្នេះហើយបានជាប្រឹងដូច្នេះហើយបានជាមិនចុះចាញ់ដូច្នេះហើយបានជាអត់មុតមកលើសំស្អាតថ្ងៃនេះបោះហុំអាយរ៉ូនីកេងទៅតកែវទៅថ្មតទៅថ្មបីដុំឯងកពូស្រួយបងខែកពូដងកពូមុនអូកពូទៅកពូថ្ងៃថ្ងៃទៅតាមមកកពូស្រួយតែនិយាយទៅតែបាត់ដបងទៀតអញ្ចឹងនេះគឺជាអ្វីដែលពួកយើងត្រូវធ្វើណាអញ្ចឹងអបអរសាទរឲ្យអ្នកទាំងអស់គ្នាអបអរសាទរឲ្យខ្លួនឯងអង្គការយើងមានចំនួន1ឥឡូវនេះចាប់តាមមានចំនួន1ថាតាចាស់ដៃ32ណាអញ្ចឹងអញ្ជើញចូលទាំងអស់គ្នាមកចាស់ដៃ32ចាស់លើកទី1 3ដងបាននេះថាគោរពព្រះពុទ្ធព្រះធម៌ព្រះសង្ឃគោរពសិលសមាធិនិងបញ្ញាចាស់ដៃទី2នឹកគុណអូនតាយើងនឹកគុណឪពុកម្ដាយយើងហើយនឹកគុណខ្លួនឯងធ្វើជាវិរៈជនឲ្យផ្លាច់ចរន្តក្រោយផងអូនតាយើងវិរៈជនឲ្យយើងយើងចូលពីដាក់ជូនឲ្យខ្មែរជំនាន់ក្រោយលើកទី5លើកទី3គឺ7ដង7ដងគឺមានតែការគ្រប់តម្លាហើយព្រោះតម្លានេះតែ7ដងនោះគឺរំលឹកបានឲ្យជាតិខ្មែរជាតិខ្មែរក្រុងខ្មែរលើខ្មែរកណ្ដាលជាតិដើមជាតិជ